ចង់ប្រាប់យាយហ៊ុនសិនាតចរកម្មចង់ប្រាប់តែចេះអរិយាបៃឆ្នាំយើងមិនមែនវ័យតែម្នាក់ឯងទេយាយឯងវ័យសំបីតែចៅយើងក៏យាយឯងដាក់តំណេចៅយើងនៅពេលដែលចៅយើងណាគ្នាមានបញ្ហាកើតពីកំណើតបងប្អូនមានតិចតិចតមួយហើយគ្នាក៏ទៅដូរតិចមិនដូរតិចឯងគេធ្វើគេបដូរតិចខ្ញុំមិននឹកស្មានថាវានឹង ຈັດຍົມក្នុងដល់ប៉ុណ្ណឹងឯងបងប្អូនវិជេដាក់តំណេចៅខ្ញុំដែលចៅខ្ញុំគ្នាអត់ដឹងអីសោះណាចិត្តកូនក្មេងវិជេដាក់តំណេវាសើចំអអូខេតាមការពិតមិនមែនខ្ញុំវាយតែយាយឯងទេគឺយាយឯងវាយខ្ញុំឌីលក្នុងគ្រួសាររបស់ខ្ញុំហើយចង់ប្រាប់តែជាយាយឯងប្រាប់ពាក្យថាយាយប្រាប់ពាក្យថាម៉េចយាយប្រាប់ពាក្យថាអឺ អ្នកណាមិនចូលចិត្តអញអញអរគុណហើយតាមការពិតណាជាចរកម្មព្រោះយាយឯងជាខ្សែត្រកូលហ៊ុនយាយឯងជាប្អូននាយករដ្ឋមន្ត្រីហ៊ុនសែនបើយាយឯងគ្មានត្រកូលហ៊ុនឬអ្នកឯងគ្មានខ្សែរបស់លោកហ៊ុនសែនណាមុខគេអត់មើលទេសូម្បីតែយើងនៅក្នុងបណ្ដាញ Facebook ដែលយាយឯងជេរប្រមាថជេរបច្ចោយើងនេះណាក៏យើងមិនឆ្លើយតបយាយឯងដែរព្រោះខ្ញុំយល់ថាយាយឯងជាមនុស្សថោកយាយឯងអត់គ្រប់គីឡូនឹងវាយជាមួយស្រាប់បានទេ ព្រោះយាយឯងនឹងជាមនុស្សបាត់សង្គមខ្ញុំមើលអតចរិតរបស់យាយឯងដូចមនុស្សអត់ដែលចូលសាលាមនុស្សយាយឯងដូចដុសចេញពីដង្កូវអាចយាយឯងកើតមក79នៅឆ្នាំ79យាយឯងអត់មានភាពការតស៊ូអ្វីដែលក្នុងជីវិតនៃការតស៊ូ អញ្ចឹងយាយឯងក្នុងក្រូអាប់1979យាយឯងមានតែអំណាចក្រូស្ដាប់បានទេយាយឯងជាមនុស្សដែលមានអំណាចយាយឯងជាមនុស្សដែលមានលុយមានប្រាក់សោះអញ្ចឹងយាយឯងអត់ស្គាល់ពីក្តៅឬត្រជាពាក្យថ្លៃថ្នូរអ្វីក៏ដោយយាយឯងប្រើនៅអំណាចព្រោះយាយឯងក្រូអាប់ប្រមណៃទីនសវនីណាយាយឯងអត់លំបាកដូចអ្នកដទៃទេមែនមិនមែនបងប្អូនអរគុណដែលបានឲ្យបេះដូងឬឆ្លាក់ឬ មានដែរមែនមែនបងប្អូនបើវាកើតក្នុងសង្គមជាធម្មតាឬសាមញ្ញធម្មតាវាអត់ចេញមកជាមនុស្សប្រើអំណាចអញ្ចឹងឯងបងប្អូនបងប្អូនយល់ទេព្រោះឆ្នាំ79ហ្នឹងវាចេញមកគឺវាប្រើអំណាចហ្មងវាអត់ដឹងថាការលំបាកតស៊ូក្នុងជីវិតហើយតើយើងនិយាយពាក្យថ្លៃថ្នូររបៀបម៉េចដូចខ្ញុំខ្ញុំមករស់នៅប្រទេសចេញពីប្រទេសកម្ពុជាមករស់នៅសហរដ្ឋអាមេរិក ខ្ញុំជាអ្នករកស៊ីខ្ញុំប្រើកាយវិការពាក្យទន់ភ្លន់អូខេជាមួយមនុស្សគ្រប់ជាតិសាសន៍មានអាមេរិកាំងខ្មៅមានអាមេរិកាំងសមានភីលីពីនមានអេស្ប៉ាញ៉ុល all kind of people ដែលនៅហ្នឹងអញ្ចឹងខ្ញុំនៅហៅទ្រូរីស្ពេកការថកការនិយាយបងប្អូនខ្ញុំយល់ថាការនិយាយអ្វីក៏ដោយគួរយើងនិយាយកុំនិយាយយើងក៏មិននិយាយយើងក៏មិននិយាយស្ដាប់បានទេបងប្អូន ព្រោះយើងក្រោអាប់ឡើងដែលយើងចេញពីពលពតមកយើងតស៊ូមានការលំបាកតែចំពោះបកលវានេះជាមនុស្សកាក់នៅអំណាចលួយកាក់កោអញ្ចឹងសក៏ទៅជាខ្មៅខ្មៅក៏ទៅជាសអ្នកសក៏ត្រូវតែឆ្លើយទៅវាប្រាប់ថាខ្ញុំខ្មៅទេបើវាខ្មៅវាខូខើកក៏គេត្រូវថាអ្នកឯងសអទេបងប្អូនមែនមិនមែន ខ្ញុំសូមនិយាយនេះពុំមែនខ្ញុំឆ្លើយទៅតកូលហ៊ុនទាំងអស់គ្នាទេត្រកូលហ៊ុនទាំងអស់គ្នាខ្ញុំអត់និយាយទេខ្ញុំនិយាយបុគ្គលខ្ញុំវាយនេះខ្ញុំវាយដោយបុគ្គលជា private បុគ្គលមួយនឹងមួយ between ខ្ញុំជាមួយយាយចារកម្មហ្នឹងអូខេយាយស៊ីណាខ្ញុំមិនហៅយាយឯងជាត្រកូលហ៊ុនទេវាខ្ញុំមិនចង់ប៉ះពាល់ដល់អ្នកដទៃទេគឺខ្ញុំសូមនិយាយតែជាមួយយាយឯងតែប៉ុណ្ណឹងបានហើយអូខេអញ្ចឹង ឥឡូវខ្ញុំឲ្យបងប្អូនយើងស្ដាប់បន្តបន្តតើយាយនឹងគាត់មានអំពើដ៏ខ្មៅងងឹតអំពើបាបកម្មមិនខ្លះចាំខ្ញុំបកស្រាយតាំងពីកូនស្រីរបស់អ្នកឯងនៅតិចសាមករស់នៅតិចសាយ៉ាងម៉េចកូនរបស់អ្នកឯងដែលកំពុងដេកអត់ដឹងខ្លួនតែទៅឈួតលីលាតើកូនប្រុសរបស់អ្នកឯងធ្លាប់សម្លាប់អ្នកណាបាបកម្មមានពិត កូនប្រុសដែលប្រពន្ធចិត្តណាស់ដែលប្រពន្ធចិត្តនេះសពថ្ងៃដេកលើកើនៅប្រទេសកម្ពុជាដោយសារអ្វីបាបកម្មបើកម៉ូតូទៅបុកខឿន
Alopika, now my ruined touchy school because Jarrett, tie young or chung young boss right there. Okay, my bone. Kyum and try your eye, my bit, dying no crumb clone, kyum ten babanum and I chung chlaw, even bone yum and chung again. Papa doctorum, papa trum be a man. Tie the link on crusac on chalk yum na bone. We link the cone of bock yum, we link the play of bock yum, jump yum at top we bump on. Yum eye bump on yum snap and take. Tại nhóm đang tập bóng ổn nhưng sạp mình mình ổn đi nhưng mà sạp cho mình chạy tỏ. ແລະນາມເຮົາຮົບຈັດຍາຍສີນາດຍາຍສີນາດຈາລະກັນຕາແນ່ນາຮົບຈັດບາສັ້ນຈະເຈິງມີຮົບຈັດນະເຈິງຄວນຕາຫຼືຫຼາຍແນ່ອ້າຍນີ້ຕັ້ງປີໂຈຊ្នាំທີ 2 ยังมีบ่ปนลูกคุยกบายนี่ออลไทม์เป็นนะជាមួយគ្នាយាយឯងរកមានរកចិត្តឯងចោតប្រកាសគេមានរកចិត្តទីឯងក៏រកចិត្តដែរឯងការគាត់គេខីគ្នាគាត់ឯងថើគេខីគិតតាមជាមួយយាយឯងតែគេមិនគិតជាមួយគ្នាឡងថែមកគាត់តាំងពីណាប់ណៃមកយាយថែមធ្វើតាមយាយឯងណាគេតាំងនិយាយមកយាយនេះ ຈັ່ງໃຫ້ខ្ញុំអត់មានរោគចិត្តដោយយាយទេយាយឯងវាយយើងនៅចូលឆ្នាំទី2យើងអត់ធ្វើខ្វល់ទេថ្មីត្បិតតែ Facebook របស់ខ្ញុំអត់ដំណើរការខ្ញុំអាចចូល Facebook ប្តីខ្ញុំឡាយបានតែប៉ុន្តែអ្វីមិនការពិតខ្ញុំអត់ឈឺក្បាលដូចណាឯងទេព្រោះណែឯងអត់អាចទទួលយកបានទេព្រោះថ្ងៃដែលណែឯងឡាយនៅចូលឆ្នាំទី2ខ្ញុំគ្រាន់តែបិទឡាយពឹបប៉ុន្មានវិនាទីក្រោយមកណែឯងទទួលបានទេណែឯងរោគចិត្ត ព្រោះមានខ្មោចក្បាល8នៅក្នុងខ្លួននៅក្នុងខួរក្បាលរបស់យាយឯងឥឡូវចេះយើងមើលមុខវិរយោយាយឯងនឹងវិរយោខ្ញុំមិនណានមានរោគចិត្តមុខគេមានចិត្តតែគេញឹមស្រស់តែអត់បើមានរោគចិត្តមុខគេញឹកដូចយាយឯងទេមានរោគចិត្តទេទៀតមើលយាយឯងគេមានរោគចិត្តតែគេមានរោគចិត្តដូចយាយនេះយ៉ាប់មែនយាយបើកាត់បញ្ហាច្រើនមកយាយឯងអង្គយាយឯងអង្គមិនណានយាយឯងតើចេកប្រមាថគេប្រមាថឯង ខ្ញុំមិនដឹងយាយថាខ្ញុំភ្នែកលឹកឯណាភ្នែកឲ្យយកស្អីឲ្យយកឈើទទួលភ្នែកខ្ញុំយាយដឹកភ្នែកខ្ញុំភ្នែកអីភ្នែកខ្ញុំភ្នែកមានហុងស៊ុយណាយាយចង់បានហុងស៊ុយមកយាយឲ្យកូនយាយឯងទៅយកអាចិនស្រុកចិនហ្នឹងយកប្រពន្ធចិនហ្នឹងយាយយកថាភ្នែកតូចភ្នែកចិនមានហុងស៊ុយបើស្អីទៅទឹកភ្នែកតូចនឹងអត់មានហុងស៊ុយហ្មងបងអូនអត់បានស្ដាប់ដល់កន្លែងហ្នឹងក៏ឆ្ងល់ហើយថាប្តីខ្ញុំក៏និយាយស្
ចាបងប្អូនថាគេមានរោគចិត្តនិយាយមកលើយីមកទៅគាត់ឯងមានរោគចិត្តផងហ្នឹងថាគេមានរោគចិត្តគេរោគចិត្តគេដល់ថ្ងៃគេទៅទៅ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 គេដល់ថ្ងៃគ
ខ្ញុំមានរោគចិត្តស្គាល់ខ្ញុំថាគេជេរត្រង់ណាឲ្យគេដែរទៅជេរផងថាគេជេរអត់ដឹងបងអូនស្ដាប់តែនេះបន្តិចអូខេបងអូនបងអូនខ្ញុំចាប់ឲ្យបងអូនស្ដាប់តែយាយនឹងគាត់ថាពុះខ្ញុំធំពុះខ្ញុំធំជួយយាយស៊ីណាតចារកម្មជួយយាយឯងអ្នកណាក៏ដឹងដែរថាយាយនឹង រកចិត្តយើងមានរកចិត្តស្គាលអូខេស្គាលឥឡូវចែកជាមួយបងប្អូនយើងមិនដឹងថាយាយនឹងថាយាយនឹងគាត់ផ្លាស្ទិកសុចរីមានន័យថាគល់ដៃគាត់ក៏វះមុខគាត់ក៏វះពោះគាត់ក៏វះមុខគេដៃពុនគេ original
ពីអត់បាច់វាកាត់ផងអីទៅវាកាត់ក៏ប្រតិកទៅស្អីលើគេអញមានរោគចិត្តរបស់ឯងទៅវាកាត់ហ្នឹងមែនទេគឺយើងមានរោគចិត្តមកកន់ទៅវាកាត់ដើម្បីឲ្យអត់បានដូចគេដល់ព្រឹកខ្លួនយើងមកណូបាយក៏រោគក្មេងតាក៏ដល់ឯងចង់រោគក្មេងណារឿងតែឯងមិនថាសិតឥឡូវចេះជាមួយបងប្អូនយើងស្ដាប់